បាទសួស្តីបងប្អូនទាំងគ្នាស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំនៅក្នុងវីដេអូនេះផងដែរខ្ញុំបាននឹងសូមធ្វើការបង្ហាញជូនបងប្អូនទាំងអស់គ្នាអំពីកាមេរ៉ាមួយដែលមានសមត្ថភាពការថតរូបក៏ដូចជាថតវីដេអូបានល្អជាពិសេសសម្រាប់បងប្អូនដែលចាប់ផ្ដើមក្នុងការរៀនថតដំបូងផងដែរអញ្ចឹងតោះខ្ញុំនឹងសូមណែនាំបង្ហាញពីកាមេរ៉ាខ្ញុំកំពុងតែកាន់ប្រើនេះអញ្ចឹងកាមេរ៉ាខ្ញុំកំពុងតែកាន់ប្រើគឺកាមេរ៉ា Fuji xt200 បាទ xt200 ជាមួយនឹង Kitlen វា 15-45mm អូខេនេះរូបរាងរបស់វាគឺពិតជាស្រស់ស្អាតមែនទែនរូបរាងបែប classic ពិសេសគឺសម្រាប់បងប្អូននារីរបស់យើងគាត់ស្រឡាញ់នឹងការថតរូបដើរកម្សាន្តផ្សេងៗបាទអញ្ចឹងគាត់កាន់ទៅគឺទូចល្មមស្អាតជាមួយដៃរបស់គាត់តែម្ដងបាទងាយស្រួលដាក់តាមខ្លួនសម្រាប់នេះជួយចិត្តដើរលេងតំបន់កម្សាន្តច្រើនណាពីនៅពេលនេះផងដែរខ្ញុំធ្វើដំណើរទៅកាន់ខាងស្រុកកំណើតរបស់ខ្ញុំគឺនៅខាងខេត្តកពតហើយទៅពេលទៅដល់ស្រុកកំណើតគឺខ្ញុំនឹងធ្វើការបង្ហាញពីសមត្ថភាពខ្លះៗដូចជារូបភាពនិងវីដេអូដែលខ្ញុំថតដោយ Fuji xt200 ផ្ទាល់អូខេតោះអញ្ចឹងទស្សនារូបភាពមួយខ្ញុំបងប្អូននេះបាទ
បាទបន្ទាប់ពីបងប្អូនទាំងអស់គ្នាបានទស្សនាជាមួយនឹងរូបភាពក៏ដូចជាវីដេអូមួយជាមួយនឹងខ្ញុំបានបង្ហាញនៅក្នុងវីដេអូនេះតើបងប្អូនយល់ឃើញយ៉ាងណាដែរសម្រាប់សមត្ថភាពនៃកាមេរ៉ា Fuji xt200 អញ្ចឹងបងប្អូនគាត់ថាស័ក្តិសមជាមួយនឹងតម្លៃក៏ដូចជាសមត្ថភាពក្នុងការថតរូបដែរទេបាទអញ្ចឹងបងប្អូនអាចខមមិននៅខាងក្រោមតើសមត្ថភាពរបស់វាអាចទទួលយកបានអត់សម្រាប់កាមេរ៉ាមួយនេះបាទទាំងអស់នេះអាចខមមិនជួយផ្ដល់ជាយោបល់ផងបានបើសិនជាមានកំណត់បន្ថែមដូចជាយោបល់បន្ថែមបងប្អូនទាំងអស់នេះអាចខមមិនបន្ថែមក្នុងក្រោមបានក៏ដូចជាមានចំណុចណាខ្វះខាតបងប្អូនអាចជួយបន្ថែមផងបាទពួកអីខ្ញុំក៏មានជាអ្នកជំនាញក្នុងការប្រើប្រាស់កាមេរ៉ាដែរគឺខ្ញុំទៅចាប់ដើមរៀនដូចគ្នាអញ្ចឹងរូបដែលខ្ញុំថតប្រហែលនេះក៏អត់ទាន់ថាវាល្អអត់ខ្ចោះទេប៉ុន្តែខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាជួយផ្ដល់ជាយោបល់ក្នុងការកែលម្អសម្រាប់នៅវីដេអូក្រោយក៏ដូចជារូបភាពក្រោយៗទៀតផងដែរបាទអរគុណច្រើនបាយបាយ